វីឡាកូនកាត់ទទឹង4ម៉ែត្រកន្លះបដោយទៅ11ម៉ែត្រកន្លះហើយនៅក្បែរផ្សារព្រែកហូរក្បែរពលានយន្តហោះថ្មីផ្ទះមានតុកគេង4តុបទឹក5ផ្ទះប្លង់សេ2សន្លឹកពេញហើយនៅលើផ្លូវបេតុងធំធំតលាយដូចឃើញវីដេអូជាក់ស្ដែងហ្នឹងផ្ទះប្រភេទនេះគឺវីឡាកូនកាត់ដែលមានការរៀបចំនិងការដេករចនាម៉ូដប៉និតតែម្ដងហើយ នៅនឹងក្បែរពលានយន្តហោះថ្មីនិងផ្សារនៅវីអនម៉ល3ប្លុកក្រោយផ្សារព្រែកហូបងប្អូនប្រហែលជាស្គាល់ក្រុងតាខ្មៅយើងទេហើយផ្ទះប្រភេទអស់នេះគឺមានន័យថាយើង design មកគឺសម្រាប់អ្នកដែលស្នាក់នៅដែលបែបទំនើបទាន់សម័យដែលបងប្អូនឃើញហើយនេះផ្លូវនៅក្នុងគម្រោងរបស់យើងហើយដីមកក៏យើងត្រៀមសាងសង់ច្រើនទៀតហើយ បងប្អូនឃើញនេះការសាងសង់គឺការរៀបចំបែបហ្នឹងគឺសទាគឺខៃប្លង់សេកម្រាស់ប្លង់សេបងប្អូនដឹងហើយមួយមួយគឺស្អាតមែនទែនហើយខាងនោះមានភ្ញៀវទិញខាងនេះក៏ភ្ញៀវទិញដែរឡើងដាក់ឡានកែងនេះក៏ទិញហើយនៅនេះមួយទៀតហើយផ្ទះហើយក៏មានដែរហើយផ្ទះនេះយើងសម្រុកធ្វើឲ្យហើយទាំងអស់ដើម្បីឲ្យបងប្អូនទិញស្នាក់នៅនោះគាត់គាត់ទៅហើយដែរណោះខាងនោះគាត់ក៏ភ្ញៀវនៅដែរណោះឡើយណោះ ចឹងអឺបងប្អូនដែលមានមុខរបរការងារនៅពលានយន្តហោះថ្មីឬក៏នៅក្រុងតាខ្មៅឬអឺនៅជំនាញដុំអ៊ីអនម៉ល3ណាបងប្អូនមានកូនចៅធ្វើការនៅនឹងគាត់ចង់ទិញផ្ទះវិឡាកូនកាត់មានបន្ទប់គេង4ធំទលាយអីគឺនៅក្រោយផ្សារព្រែកហូនចិត្តទេជិះមកគឺផ្លូវ60ម៉ែត្រផ្លូវ60ម៉ែត្របងប្អូនចុះកន្លែងចំណុចស្ពានអាកាសផ្លូវជាលេខ2ហ្នឹងក៏ត្រូវមកចាំមកដល់ផ្លូវ80ម៉ែត្រ ចិត្តដល់ពលាននេះចុះមកក៏ត្រូវដែរអញ្ចឹងណានិយាយទៅផ្លូវខ្វាត់ខ្វែងហ្នឹងអញ្ចឹងគ្រាន់តែបងប្អូនអឺមកមើលមកមើលសិនមុននឹងទិញផ្ទះបងប្អូនមើលថាផ្ទះហ្នឹងនៅកន្លែងណាសិនហើយក្នុងការសម្រេចចិត្តនៅលើបងប្អូនវិញនេះគ្រាន់តែមើលផ្ទះឲ្យដឹងទីតាំងហើយបងប្អូនឃើញភិនភៈផ្ទះការរៀបចំដេកខាងក្នុងថ្ងៃនេះខ្ញុំមិនបានចូលទៅខាងក្នុងលំអិតប្រហែលទេឥឡូវខ្ញុំថានេះចូលមើលត្រួសត្រាសជាងកំពុងធ្វើ ចឹងការរៀបចំដេកគឺយើងធ្វើមកគឺស្តង់ដារជូនតែម្ដងខាងមុខផ្ទះសិតដាំដើមឈើឲ្យអញ្ចឹងណាហើយផ្ទះមួយមួយមកមើលប្លង់សេមើលការរៀបចំដែកអីដឹងហើយខ្ញុំបាទចូលទីសាជាងកំពុងដេកបាទនេះកំពុងដេកទូដេកទូជាងទៅជាងដែលមានໄຟដៃបាទប្រចាំបរិយតែម្ដង ហើយផ្លូវចេញចូលផ្ទះគេជុំវិញតែម្ដងអញ្ចឹងបងប្អូនទិញផ្ទះបងប្អូនមើលទី1ទីតាំងហើយនៅចិត្តមុខរបរការងារទី2គឺតម្លៃហើយសំណង់បាទសំណង់តើវាសមស្របជាមួយតម្លៃអត់តម្លៃខ្លះថ្លៃតែសំណង់អត់អត់ល្អតែតម្លៃខ្លះទទួលយកបានហើយសំណង់មានគុណភាពល្អហើយប្លង់រឹងទៀតអញ្ចឹងយើងទិញគឺអត់ខុសទេ ទិញមួយដឹងមួយហ្មងយើងទិញហើយយើងក្រៅពីស្នាក់នៅយើងអាចដាក់ជួលក៏បានយើងអាចអឺដាក់លក់យកចំណេញក៏បានអញ្ចឹងណាអញ្ចឹងការទិញផ្ទះគឺយើងមើលទៅលើគុណភាពសំណង់ចាំបាច់មែនតើដូចកំឡុងពេលដែលយើងសាងសង់កន្លែងផ្សេងចេះយើងប្រៀបធៀបគ្នាមានន័យថាផ្ទះហើយអញ្ចឹងហើយការសាងសង់បែបនេះគឺមានន័យថាផ្ទះទាំងអស់គឺយើងសាងសង់ចេញពីទឹកដៃជាងតែមួយហើយវិស្វករគឺមានការត្រួតពិនិត្យត្រឹមត្រូវអញ្ចឹងបងប្អូនឃើញជាក់ស្ដែង ចឹងបើសិនចង់បានផ្ទះដែលបាទសាងសង់ហើយ100%កក់ភ្លាមចូលនៅភ្លាមអាចមកមើលវិឡាកូនកាត់នៅបូរីហាម៉ានីស្ថិតនៅបាទចិត្តផ្សារព្រែកហូតែម្ដងចឹងបងប្អូនមានលុយត្រឹមតែ7500អាចចូលនៅបានណាបាទហើយប្លង់រឹងយើងអាចបង់រំលោះក៏បានយើងអាចបង់ផ្ដាច់ក៏បានចឹងអរគុណនិងសូមជម្រាបលា។